សួស a... you know, <coughs> ្ត that ីអ really like ្នកជម្រាបសួរលោកលស្រីសាស្ត្រាចារ្យបងប្អូនទាំងអស់គ្នាដែលតែងតែតាមដានសិក្សាជាមួយនឹងคลิปវីដេអូរបស់យើងដែលជាកម្មវិធីបរៀនភាសាអង់គ្លេសពីចម្ងាយរបស់សាលាមជ្ឈមណ្ឌលកូម៉ាងកូ។បាទអញ្ចឹងថ្ងៃនេះគឺយើងបន្តទៀតតទៅនឹង Auxillary verbs ដែលយើងលើកយកមក เรียนတက်ဒေါ်နံကန်ဒုံပျဘန်ဒုံပျແມ່ນຄັນດົມເດວ່າဘန်ດົມပျ model ແມ່ນເນື້ອທະກະສັບຈຸໜ້ອຍທີ່ຈະຈໍາບ່ອງແມ່ນ models ອັນນີ້ຄືຫມໍပျ model verbs ຫຼືກໍ modal auxiliary verb ຈັ່ງເດໂດຍຍັງໄປມົນໃຫ້ຖ້າ modal verb ນັ້ນຄືແບ່ງເຈຍຈະ2 1ກໍແມ່ນ modal ហើយ1ທີគឺ semi modal ເກສັບ ចំនួនជាចម្បងហើយនិងកេសរាប់ចំនួនបន្ទាប់អនសំហើយអញ្ចឹងថ្ងៃនេះយើងលើកយកមកពាក្យចំនួន4យកមកសិក្សាគឺមាន register suit will ហើយនិង would ក្រោយនេះខ្ញុំអឺតន់មើលមកក្រោមខាញ់លូវាពាវលកេសល តាមពិតទៅគឺអតីតកាលរបស់ shall គេពាកដែលប្រើក្នុងអតីតកាលមានថា verb តម្រងកិរិយាសព្ទតម្រងទី2របស់ shall ហ្នឹងគឺ shoot រីឯកិរិយាសព្ទតម្រងទី2របស់ will នោះគឺ would ហើយទាំងអស់នេះបើយើងប្រែតាមន័យធម្មតាគឺយើងអាចប្រែថា ប e no, no, e ាទយកប្រែថានឹងណោតសិនឹងងោណោណិនឹងងោនឹងអញ្ចឹងនឹងមានន័យថាម៉េចដឹងហ៎បាទនឹងក៏ខុសគ្នានឹងនឹងនេះហ៎គឺខុសគ្នាវាដូចគ្នាទេបាទគឺវាដូចគ្នាទេណោតសិដងោនេះមានន័យថា បូកគ្នាពួកថអឺ first verb កិហមនិង verb pure kill មានន័យថាប្រៀបបូកគ្នាអាហ្នឹងគឺជាងសេពាក no das a the ដងោរីអាន no das a ដងោគឺជាពាក្យជំនួយជំនួយកិរិយានឹងឯងដែលវាប្រាប់ដែលវាប្រាប់អំពី អតីតអនាគតកាលមានន័យថាន័យថាឋានឹងឧបឋានមានអ្វីនឹងកាត់ឡើងចិត្តណាឧបថាអឺអច្ឆកែនឹងคํา ক্ষমা ពាក្យថានឹងคํา ক্ষমা មានន័យថាវានឹងកាត់ឡើងវាវាសកម្មភាពនោះវាកាត់ឡើងនៅពេលខាងមុខអានឹងយើងប្រើណូដដងោតែនឹងកណ្ដាលបន្តທາງបន្តិចសម្រាប់អ្នកដែលអ្នកខ្លះច្រឡំដែរបាទ មានខ្លះច្រឡំអញ្ចឹងប៉ះខ្ញុំលើអានេះបន្តិចមកអូខេចឹងទាំងអស់នេះទាំង shall shoot will would យើងអាចប្រែតាមន័យធម្មតាប្រែថានឹងអញ្ចឹង shall ប្រែថានឹងនៅក្នុងកាលដែលយើងប្រាស់អនាគតទៅកាលធម្មតានឹង shoot គេប្រែថានឹងក្នុងកាលដែលយើងប្រាស់ស្នើទៅលើអតីតកាលរែ will គឺយើង ព្រះថនដែរហើយយើងប្រានក្នុងពេលបច្ចុប្បន្នកាលអតីតកាលគាត់រាវុទ្ធគឺយើងប្រាននៅក្នុងពអតីតកាលរបស់របស់វិលប្រានក្នុងអតីតកាលចុងវុទ្ធអញ្ចឹងសោសូតវិរវុទ្ធប៉ុន្តែទាំងអស់នេះចំណាំទៅហ៎ប៉ុន្តែទាំងអស់នេះនឹងអាចមានការប្រែផ្សេងទៀតបើសិនជាវាប្រានៅក្នុងបច្ចុប្បន្នកាលឧតថសូតប្រែក្នុងបច្ចុប្បន្នកាលយើងប្រែថាគួរតា តែតើគួរតតែរីអឺវុតនឹងក៏ស្តីងនឹងគ្នាដែរអាចជាអីចឹងទៅបាទអូខេអញ្ចឹងយើងបន្តទៀតមើលព្យសាល់ហើយនឹងវីលយើងអាចបង្រួមបានគេអាចបង្រួមទៅយ៉ាងម៉េចគឺយើងបង្រួមទៅជា apostrophe l l អូខេអូខេយើងកាត់ l ទាំងពីរអញ្ចឹងយើង ស្រួលបើសិនជាយើងអត់ដឹងថាប្រើមួយណាយើងប្រើសម្រងកាត់បដោយទៅអញ្ចឹងគាត់ថាអានេះហាជាលេងលេងលេងផ្លៅកាត់បដោយទៅគឺចាក់ខ្សាអាណាក៏ត្រូវដែរអូខេចេញខណាក៏ត្រូវអញ្ចឹងខន្សលក៏ត្រូវអាវិលក៏ត្រូវអញ្ចឹងឲ្យយើងចាក់កន្លែងខ្សែ apostrophe double l នេះទៅគឺត្រូវ Real shoot honeywood ក៏ដូចគ្នាដែរអានេះមិននៃស្តៀងគ្នា បងប្រែទៅស្តៀងគ្នារៀបការបង្រួមព្យសលហើយនឹងហើយនឹងវុតសរៃអឺឈូតហើយនឹងវុតនេះទៅជា apostrophe d បន្តអឌីណាហើយយើងបង្រួមសេកាត់គឺដូចគ្នាសរឌីអញ្ចឹងក្រឡាញ់គឺជាលក្ខណៈងាយស្រួលនៅក្នុងភាសាអង់គ្លេសអញ្ចឹងចូលកតឹងតឹងទៅគឺវាពន្ធូឲ្យមកវិញមកអញ្ចឹងកធូធូទៅតឹងទៅ ចឹងឥឡូវយើងមើលទៅលើការប្រើប្រាស់យល់ហើយយើងដំបងគឺយើងសិក្សាអំពីទម្រង់មានន័យថាតើជាងចងក្រងវាយ៉ាងម៉េចនៅក្នុងការប្រើប្រាស់ពាក្យនីមួយៗហ្នឹងទៅយល់ប្រហែលម៉េចអូខេឥឡូវយើងមើលមកការញុំផ្សេងនេះគឺរូបមន្តដែរអឺគេរៀនតតដឹងតតហ្នឹងតែញុំនិយាយថាវាលក្ខណៈមួយតែថា all english version ហ្នឹង ជាលេខណាអង់ឡេបែបចាស់បែបបរាអង់ឡេបែបប្រពៃនេះហើយនឹងអអ្វីចង់អង់ឡេបែបគឺនិយមប្រើសម័យឡៅអញ្ចឹងមើលមកកន្លែងនេះ i ហើយនិង v គឺយើងប្រើជាមួយនឹង shall បុ shall បុ shall នេះបុនឹងគេសັບទី1ទួងទី1អញ្ចឹងឧទានទៅពាកកមានកមាន van ហើយនឹង gone អញ្ចឹងគេសັບទួងទី1គឺកអូខេអញ្ចឹង iv shall go i shall go to school we shall go to school okay hey go i mean i mean shall to go ណាគឺ shall go តែម្ដង hey we are you he see it they រកនាមណាមផ្សេងទៀតហ្នឹងគឺប្រែជាមួយនឹង will well both will verb one both manner supplement piece essential test អញ្ចឹងបើយើងប្រៀបធៀបវាងសល់ហើយនិង will នៅក្នុងការបច្ចនាកាលនឹងដោយ piece ដូចគ្នាប្រែដូចគ្នាទៅឲ្យបច្ចនាកាលដូចគ្នាអញ្ចឹងតើយើងប្រែយ៉ាងម៉េច i <laughs> ហើយនិង v ប្រកបវិសល់អញ្ចឹងឧបផ្សេងទៀតនៅសល់ប្រហែលស្អីក៏ដោយគឺយើងប្រែមួយនឹងនឹង will បួនកិស័ព្ទទី1ទៅចុះចំពោះសូត្រ ហើយនឹង wood យើងប្រើមួយអីគេសូត្រនឹង wood គឺអាចប្រើបានទាំងអស់មានន័យថាគឺយើងប្រើជាមួយនឹង i v bo ជាមួយនឹង a ប្រធានទាំងអស់នេះអូខេបូកមួយប្រធានទាំងអស់នេះគឺអាចប្រើជាមួយនឹងនឹងអឺ shoot ហើយនឹង wood ចុះសន្និសុទ្ធថាខ្ញុំដាក់កន្លែង world climate ទៀតយើងនិយាយវិលនិយាយនៅខាងលើរុយតាឈ្មោះក៏បាន world climate នេះអញ្ចឹងតลอดបន្តិចយើងនិយាយគ្នាបន្តិចខាងនេះចាប់អារម្មណ៍ការដែលខ្ញុំវらせខាងលើនេះវាគឺជាអង់គ្លេសតាមបែបតាមបែបចក្រភពអង់គ្លេសហ្នឹងភាសាអង់គ្លេសតាមបែបចក្រភពអង់គ្លេសសម័យចំនួនមុនគេបាញ់ចាស់រីឯសម័យឥឡូវ គឺគេមិនសូវជាចាប់រំខលខ្វាយទៅលឹងសល់ទៀតទេគឺគេប្រើតាជាមួយនឹងគឺគេយកតែវិលមកប្រើអញ្ចឹងកន្លែងកន្លែងនេះដាក់ all s នេះមានន័យថា all subject គ្រប់ប្រធានទាំងអស់មានថា i v u he she it they គឺយើងអាចប្រើជាមួយនឹង suit មួយមួយនឹងវិលជាមួយនឹង wood អញ្ចឹងទាំងអស់នេះគឺអាចប្រើបានទាំងអស់ចុះយើងអាចបំភ្លេចពាក្យសល់ចូលបានហើយលក្ខខណ្ឌកន្លែងណាដែលសំខាន់នៅត្រូវប្រើអសល់ហ្នឹងខ្ញុំនឹង នៅពេលយើងរៀនអំពីការប្រើប្រាស់ពាក្យទាំងអស់នេះតើយើងប្រើនៅក្នុងលក្ខខណ្ឌណាកន្លែងណាកលតិសៈណាអានោះយើងនឹងក្នុងសិក្សាលម្អិតអូខេប៉ុន្តែសម្រាប់អ្នកសិក្សា online បែបអាមេរិកស្អល់គឺស្ទើរតែអត់ប្រើតាំងពីណាប៉ណ្ណៃមកគ្រីគេប្រើតែតាវលអូខេបាទត្រឡប់មកវិញកុំអស់យើងពិបាកចង់ស្អល់ក្ដី will ក டை គឺប្រអាកាត់មកឧទោ i okay i go now l go now អានេះអាចនឹង i shall go now ឬក៏អាចនឹង i will go now okay អញ្ចឹងប៉ុន្តែបើនិយាយកាលតែយើងប្រអាកាត់នេះមកកាត់របស់ shall ហើយនឹង will នឹងប្រពាកកាត់វាមកគឺចាក់ខ្សែ ចាំប្រាំ៦ណាក៏ត្រូវទាំងអស់យើងអត់ខុសហ្នឹងប៉ុន្តែដល់ពេលយើងនិយាយ all i the low l al al កូនណា alcona alcona al with will wellcona wellcona velcona well yurukona hiscona sircona so et elcona okay delcona យ yeah, ត ឃើញចឹងអានេះការប្រើប្រាស់គឺមានតែប៉ុណ្្នឹងគិតថាអឺអ្នកនអស់គ្នាអាចទទួលយកបានសម្រាប់តម្រងពយុស្របពយុធម្មតាចាឥឡូវមកមើលពយុបដិស័តវិញពយុដែលផ្ទុយនឹងធម្មតាអូខេចាំមើល I V ដូចកណ្ដាលចឹងចឹងខ្ញុំបាក់យល់អីច្រើនទេក្នុងពយុនគឺយើងគ្រាន់តែបីយកតម្រងស្របនេះមកបូកជាមួយនឹងណត ចឹង not នេះគឺនៅចន្លោះកិរិយាសព្ទដើមទីមួយកិរិយាសព្ទដើម infinitive នេះហើយនឹង modal verb ហើយនឹង modal ដែលយើងរៀនទាំងអស់នេះអញ្ចឹងកញ្ញាយក not មកដាក់ខាងនេះទៅគឺវាទៅជាបដិសេធឧទាហរណ៍ថាយើងនិយាយថាខ្ញុំនឹងទៅកាលណាបើយើងដាក់ all បូកមួយនឹង not ខ្លះទៅជា I will not go ទៅជាខ្ញុំនឹងមិនទៅ ខ្ញុំនឹងទៅទៅយកខ្ញុំនឹងមិនទៅអញ្ចឹងអានេះ not ហ្នឹងគេហៅថាមិនទៅជាបដិស័តកិរិយាកិយានោះទៅវិញ But though glance we shall not go now ក្នុងប្រយោគស្របធម្មតាយើងអត់មាន not we shall go now sorry we shall go out យើងនឹងចេញទៅក្រៅយើងនឹងទៅក្រៅ យើងនឹងទៅក្រៅចឹងតែដល់ពេលយើងដាក់ not ឡើងនេះតាមតម្រូវវានេះ shall បုတ် not បုတ် verb វិញទៅជាយើងនឹង mentor ក្រៅទៅវិញយើងនឹង mentor ក្រៅយើងគឺជាប្រធាន vi vi នេះជាប្រធាន ri ai អូខេនេះ subject shall គឺ shall ហ្នឹងឯង not not verb one នេះគឺសិនដល់លើគេសัพท์ទងទី1របស់គេសัพท์ធម្មតាហ្នឹង go also say it same ទៀតទៅហើយខាងនេះគឺខ្ញុំក៏បានលើកយកតម្រងក្ល័យរបស់ shall not ដែរ shall not ទៅជា shunt shunt យើងប្រកបយើងរសេះ as age a n apostrophe t shunt តําបែរអเมริกา sent okay sent shunt okay we shunt go now we shunt go aft we shunt go aft យើងប្រតិះឡើងប្រនងឡើង wishant go out can you show តើយើង history are i vi, you he she it they នេះគឺយើងអាចប្របានទាំងអស់ជាមួយនឹង should not ខ្លាញ់ខ្ញុំបបែកខ្លាញ់ដើម្បីងាយស្រួលក្នុងការមើលតម្រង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 ខ្លៃគឺ should not to get student shouldn't okay shall so not to get sand stress should not shouldn't ទាំងអស់នេះខ្ចាយប្រើបានទាំងអស់ will not តើយ want client ដែលយើងត្រូវត្រូវចំណាំព្រោះ should should not shouldn't will not តើយ want want ទៅវិញណា want មកដាក់ will អ uh, ឺ kim na want kim na want ke to japan to win a ning yum adang na ba da ni pa da ni che chbab uh will not to je want re i would not to je wooden rga wound wooden rga wound ani should dan rga shun shun okay ya and and cut shun rga should dan would wooden rga wound នេះគ kind of ឺជាការសរសេរកាត់នៅខាងនេះនេះសេតម្រងទ្រងវែងទ្រងវែងក្នុងការសរសេរភាពយ៉ាងគឺយើងគួរតែសរសេរវែងបើមិនជាការសរសេររបស់យើងទៅនិតត្រងនោះបែបផ្លាកាសេតូវមិត្តភ័កសេតូវរឿងរ៉ាវណាដែលមិនសារសំខាន់កាត់តគឺអញ្ចឹងអានឹងទម្រងបដិស័តគឺយើងមានតែប៉ុណ្្នឹងហើយឥឡូវយើងមកមើលតម្រងប្រយុទ្ធសំណួរវិញ ប្រយោគសំណួរគឺស្រួលទេបងប្អូនគ្នាដូចដើមដើមអញ្ចឹងគឺយើងគាត់តែយក modal verb របស់យើងនេះមកដាក់នៅខាងដើមអូខេហើយគាត់តែឆ្លាស់គ្នាច िव ៀងប្រធានអានេះមិន subject វាជាប្រធានណាប្រធានបូកជាមួយនឹង modal verb តែឥឡូវយើងគាត់តែយក modal verb នេះមកដាក់នៅខាងដើមវិញមកហើយប្រធាននៅខាងនេះថែមសញ្ញាសួរវាក៏ទៅជាប្រយោគសំណួរអញ្ចឹង shall មកខាងដើមវិញ pattern <tương> i ta je iv you his it either បូកជាមួយនឹង verb 1 supplement ហ្នឹងគឺជា optional ទេមិនសូវជាចាំបាច់ទេហើយសញ្ញាសួរគឺត្រឹមតែមាន shall what okay តើឧទាហរណ៍ lain shall be teach this afternoon shall be teach this afternoon តើយើងនឹង តើយើងនឹងបង្រៀនទេរុសៀលនេះតើយើងនឹងបង្រៀនទេរុសៀលនេះអូខេអូ should will would បងជំនិនសាប់ជិចបូ verb one វាសប្រមានអញ្ចឹងណាអញ្ចឹងនេះជាឧទាហរណ៍ will she come tonight អូខេខ្លួននេះហាក់យើងកុំច្រឡំឃើញ see ជាប់មួយ come នេះ may come man come មានអត់មានអី អញ no ្ចឹងតាមពិតទៅគឺ will នេះបាននៅជាប់មួយនឹង C រួយទៅហើយប៉ុន្តែវាគ្រាន់តែដោតទីតាំងដើម្បីមកធ្វើជាបុយ្យកសំណួរអញ្ចឹងតែអ្វីៗទាំងអស់រក្សាទូទៅដដែលកុំឲ្យវង្វេងឆ្ងាយយើងគ្រាន់តែចាំរូបមន្តនេះក៏បានដែរមានន័យថា modal verb អាច shall អាច should អាច will អាច would អីទៅបូកជាមួយនឹង subject ប្រធានបូកមួយគេស័ព្ទធំទី1បូកជាមួយនឹង supplement អូខេ អញ្ចឹងសម្រាប់ការប្រើប្រាស់គឺមានតែប៉ុណ្្នឹងគឺខ្ញុំគិតថាស្រួលទេតែអ្វីដែលយើងគួរចាប់អារម្មណ៍សំខាន់ជាងគេនោះគឺមានន័យថា I have v គឺគេប្រើជាមួយនឹងសល់គេនៅក្នុងការប្រើប្រាស់ធម្មតាអញ្ចឹងកលែងសម្រាប់ប៉ុណ្្នឹងគឺសម្រាប់អ្នករៀនដំបងដំបូងគឺគ្រប់គ្រាន់ហើយយើងគ្រាន់តែចាំពីទម្រង់ការបកប្រែខ្លះៗហ្នឹង ហើយរបៀបនៃការប្រើវាជាយើងចូលមកចောင်းរៀនសិស្សយិបកកាត់ច្បពយុអីទៅអាហ្នឹងយើងនឹងបែកឲ្យរៀនអ្នកដែលរៀនរៀងស៊ីជំរឿមតិចចាំជုပ်គ្នានៅពេលការប្រើប្រាស់របស់ភ្នាក់ទាំងបួននេះអូខេ see you